កម្ពុជាអ្នក គ្រាន់តែមើលអញ្ចឹងក៏ដឹងថាខ្ញុំ enjoy ប៉ុណ្ណាដែរត្រូវអត់ប៉ុន្តែមុននឹងបានចូលហ្នឹងចាគឺខ្ញុំឈរចាំ check in រាប់ម៉ោងមុនទៅបានចូលមកកឹកកឹកនឹងមុននឹងចូលហ្នឹងគឺខ្ញុំបានឈៀឈៀនៅខាងក្រៅតាមបទចម្រៀងហ្នឹងទៅហើយពេលចូលទៅដល់ភ្លាមហ្នឹងគឺមានជាការព្រឺសម្បុរជាខ្លាំងចាដោយសារតែមនុស្សច្រើនអាណែកហ្មងអា zone GA ហ្នឹងមនុស្សច្រើនសាហាវហ្មងណាហើយពេលដែលចិត្តចប់នេះអូយមេឃភ្លៀងបដានឹងបងបណ្ដាគាត់ perform បដា perform ហើយក៏បានអត់ធុករំលឹកដល់លោកគ្រូគង់ណៃអូយនិយាយមែន so proud of him ហ្មងណាហើយសំខាន់គេពាក់អាវភ្លៀងគ្រប់គ្នាគាត់អោយឈរទាំងអត់ពាក់អាវភ្លៀងបដា perform បដាហើយ5ដុល្លារនេះចាបើគឺខ្ញុំបានជួប artist ជាច្រើនហើយបង OGOB នេះគឺថាផ្លាស់ប្ដូរ360 degree ហ្មងខ្ញុំមើលចង់ស្គាល់ខ្ញុំស្មានតែមែនចាស់បត់តែម៉ែស្អាតសាហាវហ្មងហើយនេះមានតារាមកពីជប៉ុនមកពីឥណ្ឌាមកពីអើយថៃមកពីឡាវនិយាយពីថាគ្រប់អើយចង់គ្រប់ប្រទេសហ្មងនេះហើយ5ដុល្លារហ្នឹងនេះសួរថាអ្នកណាគេមិនចង់ទៅនេះបើដឹងអញ្ចឹងទៅទៅទៅនឹងឯងហើយបទចម្រៀងមួយមួយចេញមកហែបហ្មងណាគឺថា rate ឲ្យ concert នេះអាណន់លើ10អាណន់លើ10ហ្មងហើយគាត់តែមើលប៉ុណ្្នឹងទៅក៏ខ្ញុំដឹងថាខ្ញុំ enjoy ប៉ុណ្ណាដែរគឺថាអត់សូវមានគ្នាប្រហែលទេប៉ុន្តែខ្ញុំ enjoy សំខាន់ខ្ញុំ enjoy life ហ្មងណាចឹងអញ្ចឹងណា។